បន្ទុកម្ដាយខ្យល់គោស្លាប់កាលពីម្សិលមិញកូនប្រុសជិះម៉ូតូដើម្បីទៅបួសមុខភ្លើងជូនដំណើរអ្នកម្ដាយស្រាប់តែត្រូវឡានបុកពីក្រោយបណ្ដាលឲ្យស្លាប់ម្នាក់ទៀតបាត់តាមរយៈករណី Facebook ដែលមានឈ្មោះថាហុកវិចិត្រាបានបង្ហោះលើរឿងទុកសោកមួយដែលសឹងតែពំគួរឲ្យជឿតែវាគឺជាការពិតទៅហើយដោយរូបគាត់ឲ្យដឹងផងដែរថាមិញខ្ញុំគាត់ស្លាប់ដោយសារតែខ្យល់គោកាលពីម្សិលមិញបងខ្ញុំជិះម៉ូតូទៅវត្តដើម្បីបួសមុខភ្លើងជូនដំណើរអ្នកម្ដាយតែត្រូវឡានគេបុកពីក្រោយស្លាប់ម្នាក់ទៀតពិតជាពិបាកទទួលយកណាស់បូជាសពទាំងពីរអ្នកតែម្ដងសូមឲ្យវិញ្ញាណខន្ធអ្នកមីងនិងអូនប្រុសបានទៅកាន់ទីស្ងប់សុខផងដែរករណី Facebook ដដែលក៏បានឲ្យដឹងថាក្រោយពីគ្រោះថ្នាក់ឡានដែលបង្កហេតុបុកពីក្រោយបណ្ដាលឲ្យប្អូនប្រុសស្លាប់អ្នកនោះបានរត់ចោលឡានបាត់ទៅហើយនៅក្នុងនោះផងដែររូបគាត់ក៏បានសំណូមពរឲ្យសមាគមជួយស្វែងរកម្ចាស់ឡានដែលមានស្លាកលេខ PAW2519មកទទួលខុសត្រូវផងដែរចំពោះរឿងហេតុគ្រោះថ្នាក់ចរាចរណ៍នេះបាទយើងឃើញថាទុកជន់ទៅទុកមែនតើបាទពុតជាអណោយធម៌មែនតើហេតុអីបានជាធ្វើអញ្ចឹងឱកាសបើកបរនៅលើផ្លូវបាទត្រូវតែមានការប្រុងប្រយ័ត្នប្រហែលខ្ពស់មិនមែនជាតែបើកអត់បានមើលមុខមើលក្រោយអង្គតែខ្លួនឯងមានឡានឬក៏អង្គតែខ្លួនជិះម៉ូតូទេបាទរឿងនេះយើងអត់ដឹងទេថាខាងណាត្រូវខាងណាខុសអបកត់ប៉ុន្តែយ៉ាងណាក៏ដោយក៏គួរតែនៅដោះស្រាយបញ្ហានេះជាមួយគ្នាបាទជាពិសេសសូមបងប្អូនមុននឹងមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍បើសិនជាយើងមិនទាន់ដឹងច្បាស់ពីមូលហេតុយើងកុំអាលវាយគេបាទយើងត្រូវមើលមូលហេតុឲ្យបានច្បាស់សិនអញ្ចឹងហើយបានជាអ្នកបុកម៉ូតូគាត់ជីឡានមួយចំនួនគាត់បុកគេហើយគាត់រត់ចោលដោយសារតែមានរឿងរ៉ាវជាច្រើនដែលប៉ះពាល់ដល់គាត់ឧទាហរណ៍ថាប្រជាជនខ្មែរយើងគាត់ឃើញប្អូនប្រុសឬក៏ប្អូនស្រីដែលជិះម៉ូតូនោះឃើញទៅអាណិតបាទអញ្ចឹងវាយតកង់ឡានតែម្ដងបាទវាយចង់ស្លាប់ចង់រស់អញ្ចឹងណាអញ្ចឹងតែធ្វើពួកគាត់ខ្លាចរអាតែម្ដងខ្លាចរអានៅពេលដែលគាត់បុកគេហើយគឺគាត់រត់ចោលឡានចោលម៉ូតូហើយបាទដោយសារតែប្រជាពលរដ្ឋយើងមួយចំនួនគាត់អត់បានគិតថាមួយណាខុសមួយណាត្រូវវែកញែកឲ្យដឹងសរខ្មៅទេបាទដឹងថាម៉ូតូគឺជីត្រូវហើយឲ្យតឡានគឺខុសទាំងអស់បាទកន្លែងហ្នឹងគឺខ្ញុំសូមបញ្ជាក់ថារឿងខ្លះបើសិនជាយើងមិនបានដឹងច្បាស់ជាក់លាក់ប្រកបជាយើងកំអាលទៅវាយគេបុកគេហើយយើងអត់បានរកសួរឲ្យត្រឹមត្រូវច្បាស់ហេតុផលអញ្ចឹងធ្វើឲ្យយើងនេះវាយគេមានទុះដែរបាទបន្តអញ្ចឹងរឿងនេះគឺជារឿងសោកនាដកម្មមួយដែលគួរឲ្យសោកស្ដាយខ្លាំងមែនទែនបើម្ដាយគឺស្លាប់ហើយកូនស្លាប់ទៀតបាទពិតជាអរោយធម៌ណាស់បាទខ្លួនទៅបួសមុខភ្លើងដើម្បីជួនដំណើរអ្នកម្ដាយដើម្បីឲ្យអ្នកម្ដាយទៅទីស្ងប់សុខសានបាទតែបែរជាស្លាប់ទៅវិញបាទពិតជាអរធម៌មែនទែនរឿងនេះបានអញ្ចឹងសូមបងប្អូនទាំងអស់គ្នាជិះលើដងផ្លូវសូមមានការប្រុងប្រយ័ត្នទាំងអស់គ្នាគ្រប់ច្បាប់ចរាចរណ៍ដើម្បីអាយុជីវិតរបស់លោកអ្នកអញ្ចឹងសូមលោកអ្នកមេត្តាបាទគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាកុំជិះវេវដោយយើងគិតថាផ្លូវមួយនឹងតែឯងបាទមិនថាអ្នកជិះម៉ូតូមិនថាអ្នកជិះឡានជិះកង់អ្នកដើរទេត្រូវតែមានការប្រុងប្រយ័ត្នទាំងអស់គ្នាទើបឲ្យប្រទេសយើងមានច្បាប់ចរាចរណ៍ត្រឹមត្រូវល្អដូចជាប្រទេសគេដែរបាទបើសិនជាមិនមានការចូលរួមពីបងប្អូននោះទេអញ្ចឹងគ្រោះថ្នាក់ចរាចរណ៍នៅប្រទេសកម្ពុជាយើងនៅតែមានដដែលបាទនៅតែមានដដែលហើយសំខាន់ណាស់គឺគោរពច្បាប់ចរាចរណ៍បាទបានអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់តែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា